ទស្សនិកជនជាទីមេត្រីលោកខុងស្រីអភិបាលរាជធានីភ្នំពេញបានបញ្ជាក់ដឹងថាមណ្ឌលចតាឡិស័ករាជធានីភ្នំពេញត្រូវបានបើកសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការហើយនៅព្រឹកថ្ងៃទី 6 ខែមករាឆ្នាំ 2021ដែលអាចទទួលភ្ញៀវបានជាង 500នាក់ មណ្ឌលចតាឡិស័ករាជធានីភ្នំពេញស្ថិតនៅក្នុងភូមិផ្សារលិចសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញបានស្ថាបនារួចជាស្ថាពរហើយនិងបានដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី 6 ខែមករាឆ្នាំ 2021ក្រុមវត្តមានរបស់លោកខួងស្រេងអភិបាលរាជធានីភ្នំពេញនិងលោកស្រីជាស៊ីណាខួងស្រេងរួមជាមួយនឹងអភិបាលរងរាជធានីអភិបាលខណ្ឌនិងមន្ត្រីរាជការចំណុះអរដ្ឋបាលរាជធានីភ្នំពេញជាច្រើនអ្នកទៀ
ាក់ចែកចេញជា504បន្ទប់ស្មើនឹង504ក្រេជាមួយនឹងការបំពាក់កង្ហារបន្ទប់ទឹកបង្គន់អនាម័យនិងការរៀបចំនៅហេដ្ឋារចនាសម្ព័ន្ធជាច្រើនទៀតដែលបានបង្កលក្ខណៈងាយស្រួលដល់បងប្អូនដែលត្រូវធ្វើចត្តាលេខស័កមានភាពងាយស្រួលលោកខួងស្រេងបានលើកឡើងថាមណ្ឌលចត្តាលេខស័កនេះធ្វើឡើងដើម្បីដាក់ឲ្យអ្នកដំណើរដែលចូលមកព្រះរាជាណាចក្រកម្ពុជាតាមអាកាសយានដ្ឋានអន្តរជាតិភ្នំពេញហើយអ្នកដំណើរទាំងអស់នោះត្រូវបានចែកជា2ប្រភេទពលគឺបើអ្នកដំណើរមានលទ្ធភាពគ្រប់គ្រាន់មានលុយកាក់ច្រើនពួកគាត់អាចធ្វើចត្តាលេខស័កនៅតាមផ្ទះសំណាក់ឬក៏សន្តាគារតែបើអ្នកដំណើរមិនមានលទ្ធភាពគ្រប់គ្រាន់ទេពួកគាត់អាចធ្វើចត្តាលេខស័កនៅមជ្ឈមណ្ឌលចត្តាលេខស័ករាជធានីបានដោយមណ្ឌលនេះមិនតម្រូវឲ្យមានការបង់ថ្លៃសេវានោះទេព្រមទាំងផ្ដល់នូវអាហារហូបចុកក្នុងមួយថ្ងៃ3ពេលជាមួយនឹងការធ្វើតេស្តសំណាក់ឲ្យមិនអស់ប្រាក់ថែមទៀតលោកក៏បានបញ្ជាក់ផងដែរថានៅថ្ងៃទី11ខែមករាខាងមុខនេះនៅតាមបណ្ដាសាលារៀនទាំងអស់នៅក្នុងរាជធានីភ្នំពេញនឹងបើកបវេសនាការចូលរៀនវិញដូច្នេះសាលាដែលធ្លាប់ជាកន្លែងធ្វើចត្តាលេខស័កត្រូវប្រគល់ទៅឲ្យសាលាវិញដើម្បីឲ្យសិស្សានុសិស្សអាចចូលរៀនបានចំណែកបងប្អូនប្រជាពលរដ្ឋដែលបាននឹងកំពុងតែធ្វើចត្តាលេខស័កនៅតាមសាលារៀនទាំងនោះនឹងត្រូវបដូរមកនៅមណ្ឌលចត្តាលេខស័ករាជធានីភ្នំពេញវិញ។